បន្តខ្ញុំការណាសោមนมัสការចម្ពោះប្រជុំ៣នៃតត្រ័យរតនៈមានពុទ្ធរតនៈប្រធមរតនៈនិងព្រះសង្ឃរតនៈដោយសក្តិ័យគោរពដោយសក្តិ័យកោតក្រែងសົບសពការតដូចជាសូមนมัสការចម្ពោះព្រះសង្ឃរាជគ្រប់ឋានានុក្រមនិងភាសាទាំងអស់ដែលបានស្ដាប់នៅក្នុងសំឡេងនៃការផ្សព្វផ្សាយនៅវេទសាក៏ដូចជាចម្រើនពរដល់លោកអកញ្ញុស៊ូសិង្ហួរនិងអូបេរ៉ាទ័រផងដែរក៏ដូចជាนมัสការចម្ពោះលោកគ្រូ online គ្រប់ព្រះអង្គដែលបាននិមนต์មកនៅក្នុងការផ្សព្វផ្សាយនៅក្នុងពធរនេះខ្ញុំកណ្ណាអាថ្មាភីក៏បានមានឱកាសដើម្បីចែករំលែកនៅចំណេះដឹងខ្លះឡាសម្រាប់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយមានការសិក្សារៀនចូលចេះចាំបន្តិចម្តួចដើម្បីមកចែករំលែកជាបទពិសោធន៍បន្តឲ្យគ្នាទៅវិញទៅមកជាបទពិចារណាសម្រាប់ជាកិច្ចបប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃនៅក្នុងការរស់នៅដោយលោកម្ចាស់បាន សម្ដែងពីខាងដើមរួចហើយជាប់តាកតួងអំពីរឿងកុកកដាក់មិត្តរឿងកុកកដាក់មិត្តនឹងជាប់តាកតួងអំពីការជួបគ្នាដែរហើយយ៉ាងទី1បានន័យថាជួបដោយការធ្លាប់ធ្វើបនរួមគ្នាចំណុចទី2គឺធ្លាប់អាស្រ័យឃើញគ្នាធ្វើសេចក្តីល្អឲ្យគ្នាទៅវិញទៅមកអញ្ចឹងក៏នឹងកបានគ្នាជាភរិយាដែរខ្ញុំក៏ណានឹកឃើញជាប់តាកតួងជាមួយនឹងលោកគ្រូសម្ដែងខាងដើមបន្តិចអម្បាញ់មិញនឹងជាប់តាកតួងជាមួយនឹងទៀននិងសលអញ្ចឹងខ្ញុំក៏ណា សំលើកទាំងពីរចំណិចលើងពីសិលមុនព្រោះសិលបើយើងនិយាយទៅវាជាគ្រឹះខាងដើមចឹងព្រះអរិយបគលទាំងឡាយមិនអាចត្រាស់ដឹងហើយដោយមិនមានសិលនោះបានទេព្រះអក្សាវៈទាំងឡាយព្រះបចេកកពុទ្ធចឹងព្រះពុទ្ធទាំងឡាយសាវៈទាំងឡាយឧបាសកឧបាសិកាទាំងឡាយនេះទេវតាក្តីប្រអិនក្តីប្រព្រំក្តីដែលបានទៅសុខកតិភពបានក៏ព្រោះសិលចឹងសិលនឹងឯងជាឈាមឬក៏ថាជាគ្រឹះក្នុងលោកព្រះធិបថាដូចជាបាយកញ្ចប់ ជាយានសម្រាប់จำลองสัตว์โลกនឹងអីឲ្យរួចចាក់ទុកបានសិលឹងឯងរមែងនោមមកនៅសិកដីសុខដល់ក្រៃលែងចឹងសិលឹងឯងជាខាងដើមនៃប្រាំមជ្ជរយធសិលសិលខាងដើមនៃប្រាំមជ្ជរយធជាគ្រឹះជាបាតជាអាហារជាស្វៀនជាបាយកញ្ចប់សម្រាប់ជីជូនសម្រាប់ដ ਾਕ សម្រាប់បរិភោគនាំសត្វលោកនឹងឯងទៅដល់ទីរំលត់ទៅដល់ព្រះនពានគឺអាស្រ័យនឹងមានសិលនឹងផងដែរសិលឹងមានចែកជាលំដាប់មាន ព្រះអង្គសំដែងនៅក្នុងបត្រៃបិដកលេខ23គណៈគម្ចាស់ញាតិញោមក៏អាចទៅសិក្សាបានសិលនឹងមានចៃជា3យ៉ាងទី1សមាធិណវិរតិទី2សម្មត្តិវិរតិទី3សមុជ្ឈេតវិរតិសិលមានច្រើនគម្ចាស់ឬក៏ញាតិញោមទាំងអស់ហ្នឹងក៏គួរបីសិក្សាដែរហើយសំដែងនៅព្រឹស្ដានៅក្នុងកម្ពីវិសទ្ធមៈភិក្ខុ1ពាក់ត້ອງជាមួយនឹងសិលនិតិសហ្នឹងពាក់ត້ອງពីសិលនឹងផងដែរមានសិលច្រើនណាស់មានហេណសិលមជ្ឈមិសិលឧត្តមមិសិលជាងថាសិលថ្នាក់ទាបណៈកណ្ដាល ขณะខ្ពស់យើងនិយាយភាសាឲ្យស្រួលស្ដាប់ចឹងណាសិលឹងវាមានជាลําดับអញ្ចឹងឯងឈ្មោះវាមានลําดับនឹងลําดับមកសិលឹងមិនឯកក៏កើតទៅជាลําดับៀបลําดับពុះลําดับកណ្ដាលដូចជាលោកចៃជាចំណិតទី1លោកតកតងពីសាសនាដរៃបុគ្គលណាដែលប្រាថ្នាជាពរិជាមានទ្របចរើនមានរូបស្អាតនឹងគេថាសិលថ្នាក់ទីបយះហៃណាសិលនៅក្នុងសាសនាដរៃហើយដល់ពេលសិលថ្នាក់កណ្ដាលនោះសម្ដៅយកប្រាថ្នាទៅលើសម្បត្តិទេវលោកទេវតាជាប្រអិនជាអីចឹងទៅជាប្រព្រំ ឯងហ្នឹងនៅក្នុង16ជាន់ហ្នឹងអាហ្នឹងគេហៅថាសិលធម៌គណដាលសម្រាប់អ្នកដែលសិក្សានៅក្នុងសាសនាដទៃដូចជាសាសនាព្រីមអីអីហ្នឹងសិក្សានៅក្នុងកន្លែងហ្នឹងគេហៅថាសិលធម៌គណដាលតែសិលធម៌អឧត្តមរបស់គេនោះគឺបានដល់អរូបព្រម4ឯណោះអរូបព្រម4នោះគឺសំដៅយកចុងពីអាការាសាណញ្ញាយទនៈនៃវាសញ្ញានីសញ្ញាយទនៈអកញ្ញាញ្ញាយទនៈអីទាំងអស់ហ្នឹងអរូបព្រមទាំង4ហ្នឹងអាហ្នឹងគេហៅថាសិលធម៌ពុះហើយសម្រាប់សាសនាដទៃតែសម្រាប់នៅ ពុទ្ធសាសនាវិញសល់មាន៣ដូចគ្នាគណៈកូនជ��ក៏ដូចជាញាតិញោមដែរមានឋានៈទីបឋៈកណ្ដាល ក្នុងថ្នាក់ខ្ពស់មានតលជាลําดับអញ្ចឹងដែរហើយថ្នាក់ទាបថ្នាក់ពស់ហ្នឹងយ៉ាងម៉េចថ្នាក់កូនចាដូចជាបកលទៅបានសិក្សារៀនសូត្រដើម្បីបប្រតិបត្តិដើម្បីបានជាមនុស្សជាទេវតាជាប្រិអិនជាប្រព្រំអីហ្នឹងអាហ្នឹងគេហៅថាសិលថ្នាក់ទាបហៅថាហិណាសិលគេថាសិលថ្នាក់ទាបសិលថ្នាក់ទាបហ្នឹងគឺបំណារូបស្អាតគណាជាប្រិអិនខ្លះជាប្រព្រំខ្លះជាប់ចិត្តនៅក្នុងវត្ថុក្នុងโลกទាំងពូហ្នឹងគេហៅថាសិលថ្នាក់ទាបណាក់ជាប់ចង្វាក់ហើយក្នុងខណៈដែលការជាប់ចង្វាក់នៅ ក្នុងវត្ថុទាំងពួងហ្នឹងវាសតតែជារបស់ដែលមិនទៀងអញ្ចឹងយើងជាប់ចិត្តទៅរបស់ដែលមិនទៀងវាសតសឹងតែសភាពនៃចត្តប្រកបទៅដោយលោកិយថ្មៃយើងថាម៉េចការចង់បានចង់មានអីហ្នឹងចង់បានចរើនអីហ្នឹងហ្នឹងគេហៅថាលោកិយនៅក្នុងពធតែថ្មៃយើងនៅច្រើនគេនិយាយថាអ្នកនេះចង់បានចរើនអ្នកនេះចង់បានយ៉ាងនេះយ៉ាងនោះថ្មៃយើងជួយចិត្តនីយ៍ពីហ្នឹងតែនៅក្នុងពធបងសម្ដេចថាជាសភាពទៅដោយលោកិយភាពនៃលោកិយហ្នឹងគឺចង់បាននៅសម្ភិរិយទាំងពួងចេះស្រឡាញ់ចេះអីហ្នឹង កណាកូនចាស់មកពីមានលោភៈនឹងទេតើបើសិនជាมันមានលោភៈបកលណាទៅចេះឆ្លាញ់បានចឹងចឹងលោភៈនឹងគឺប្រាថ្នាជាប់នៅក្នុងរបស់ទាំងពួងនៅក្នុងโลกនឹងនៅក្នុងសិលនឹងឯងនៅក្នុងសិលថោកទាបនឹងឯងនៅក្នុងធម៌លោកនិយាយទៅសិលថោកទាបប្រាថ្នាជាប់ជំពាក់នៅសម្បត្តិក្នុងโลกទាំងពួងនឹងវាជារបស់មិនទៀងវាជារបស់មិនថិតហេវាជារបស់ជេមិនជេរកាលមិនថិតហេជេរកាលចឹងវិបាកធ្លីទៅការបកលណាប្រាថ្នានៅវត្ថុទាំងពួងបដិបត្តិ អ ó ឬក៏ប្រព្រឹត្តធម៌ដើម្បីសម្បត្តិនៅក្នុងโลกនឹងគេហៅថាសិលថោកទាបសិលធនៈទាបឬក៏សិលថោកទាបតែពេលសិលធនៈកណ្ដាលសម្រាប់ពុទ្ធសាសនាបានដល់អីគឺសម្រាប់បកុលាប្រាថ្នាឲ្យដើម្បីរួចចាក់ទុកតែម្នាក់ឯងណាបានសម្រាប់ជាព្រះអរហន្តឯងអញ្ចឹងជាសាវកសាអីអញ្ចឹងឬក៏ជាព្រះបចេកពុទ្ធអីនឹងប្រាថ្នាដើម្បីរួចចាក់ទុកតែម្នាក់ឯងអានឹងគេហៅថាសិលធនៈកណ្ដាលចុះចំណាយសិលណៈពុះនឹងគឺសិលរបៀបមួយគឺបានដល់បកុលដែល ជាអ្នកប្រតិបត្តិសម្រាប់រស់ដល់សัตว์លោកដូចជាព្រះសម្មាសម្ពុទ្ធឯជាដើមនឹងជើងសាកើតបន្តិចត្រង់ថាចុះព្រះអង្គប្រាថ្នាជាព្រពុទ្ធនឹងត្រូវលះបង់ឯខ្លះមានបារមី១០ឧបបារមី១០បរមត្តបារមី១០ចឹងការបកលណាក៏ដោយឲ្យតែប្រាថ្នាជាព្រះសម្មាសម្ពុទ្ធត្រូវតែមានទៀនទាំង៣នឹងទៀនបារមីទៀនឧបបារមីនិងទៀនបរមត្តបារមីចឹងបកលណាបើសិនជាមិនបានលះនៅក្នុងទៀនទាំង៣នឹងទេមិនអាចកើតឬក៏មិនអាចត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានមិនអាច អបិស័យនៅបកលនោះឲ្យត្រាស់ជាប្រពន្ធបានចឹងបកលដែលអាចជួយยึดโยงនូវសត្វលោកបានត отя តែមាននៅទៀនខាងដើមនឹងទៀនបារមីទៀនឧបបារមីអាចយងសត្វលោកទាំងឡាយបាននេះព្រះអង្គលះបងបោះលះបងភរិយាខ្លះលះបងទ្រព្យសម្បត្តិខ្លះចឹងលះបងទាំងអស់នោះសួរថាលះបងអាចប្រយោជន៍ឬទ្រព្យសម្បត្តិទាំងឡាយដែលសត្វលោកគិតថាស្រឡាញ់ណាស់គិតថាចង់បានណាស់នោះចំណែកដែលព្រះអង្គដើម្បីដូរយកនូវសពញ្ញុតញ្ញានសុំបីតែជីវិតបេះដូងដែលយើងមនុស្សម្នាក់ៗគិតថាចង់ បានណាគិតថាជោគជិតណាគឺជារបបសម្រាប់នៅក្នុងជីវិតយើងម្នាក់ម្នាក់ត្រូវការនេះស្រាប់តែបកគលដែលចេញគណនានៅព្រះសមាសព្ទព្រះអង្គលះបងទៅដល់សច្ហៀមនៅបេះដូងនឹងទៅរាដើម្បីដូរយកនៅសពញ្ញុតញ្ញានេះដើម្បីជួយប្រោះសត្វលោកនេះដែលមានរាជាទិគិលិះគ្របសង្កត់ហើយនៅក្នុងសម្ណាញ់នៃអវិជ្ជានេះអញ្ចឹងការដែលត្រាស់ដឹងអញ្ចឹងសិលទាំងអស់នោះទោះព្រះអង្គត្រាស់ដឹងនឹងព្រះអង្គមានការទុកលម្ាក់យ៉ាងណានឹងនិយាយពីចំណ័យខ្លះខ្លះញែងពីសិលនឹងមាននៅសិលនឹងមាននៅទេ មានសិលអីទាំងអស់ហ្នឹងហ្នឹងចំណុចមួយហើយយើងនិយាយអំពីសមាធិនសមាធិនសិលហ្នឹងវាមានជា3ចំណែកសមាធិនអវិរតិសម្មាទិរវិរតិនិងសមោជហេតវិរតិហើយបើយើងនិយាយពីកុសលវាមាន3ចំណែកដតៃទៀតអញ្ចឹងយើងនិយាយអំពីសមាធិនសិលមុនជាខាងដើមជើងនិយាយពីសមាធិនអវិរតិសម្រាប់ញាតិញោមជាពុទ្ធបរិស័ទដែលជាអ្នកធ្លាប់សិក្សារៀនសូត្រខ្លះខ្លះហីມັນជាយ៉ាប់ងល់អីប្រមាណទេតែសម្រាប់អកុលដែលជាអ្នកមិនទាន់សិក្សារៀនសូត្រប្រហែលជាអាចឆ្ងល់ចុះ សមាធិនមានច្រើនមែនសមាធិនអវិរតិផងសម្បតវិរតិផងសមុច្ឆេតវិរតិផងបើច្រើនម្លឹងម្លឹងតើខ្ញុំគណនាហ្នឹងគួរយកមួយណាអញ្ចឹងយើងសាកសង្កេតនឹងចាំស្ដាប់ទៅវាមានអត្ថន័យនិងអត្ថរោះហ្នឹងវាយ៉ាងដូចមួយដេចសមាធិនអវិរតិក្នុងចំណុចទី1គឺសម្រាប់បកគោលដែលជាអ្នកគ្រប់គ្រងផ្ទះឬក៏ជាកំហោះឯងហ្នឹងដូចតែគ្នាទេពាក្យនឹងជាពាក្យម៉ៃយើងជួយចិត្តនិយាយច្រើនអ្នកគ្រប់គ្រងផ្ទះក៏បានកំហោះក៏បានណាពាក្យហ្នឹងមិនខុសគ្នាអីទេតែយើងនិយាយឲ្យបានច្រើនពាក្យអ្នកស្រុកខ្លះគេជួយចិត្តស្ដាប់ពាក្យ នេះស្រុកខ្លះគេចូលចិត្តស្ដាប់រៀននោះអញ្ចឹងយើងនិយាយតាំងពីទៅដើម្បីឲ្យក្រៅអស្ចារ្យអញ្ចឹងយើងនិយាយអំពីសមាធិនៅរិទ្ធិសមាធិនៅរិទ្ធិបានដល់បកុលទៅសមាធិអំពីព្រះសង្ឃយើងដូចសោតអំពីបាណាទេបាតាវេរមនីអីហ្នឹងប្រទៀងសមាទិយាមិហ្នឹងខ្ញុំប្រកាសនូវសមាធិនៅសិក្ខាបទមានកាមមិនសំឡាប់សัตว์អីហ្នឹងតាំងពីកាមមិនសំឡាប់សัตว์តាំងពីកាមមិនលួចទ្របគេរហូតដល់សូរាហ្នឹងគ្រប់ទាំង5ហ្នឹងសម្រាប់អ្នកគ្រប់ក្រងផ្ទះអាចសមាធិបានអំពីប្រសង់ក្តី ពីបកគលដែលជាអ្នកមានស័លដូចគ្នាក្តីយើងអាចសមាធានបានចឹងសម្រាប់សមាធានអវិរិទ្ធិมันមានសមាធាននោះអវិរិទ្ធិនឹងយើងសោតហើយស្រាប់តែយើងមានស័លនោះក៏ទេអត់ទាន់មានស័លទេតើជិមានស័លយ៉ាងម៉េចបានយើងដឹងថាមានស័លគឺសំដៅយកចេតនាយើងតាំងចិត្តមិនប្រព្រឹត្តកន្លងនៅក្នុងសិក្ខាបទយ៉ាងនោះទៀតសិក្ខាបទ5ក្តីសិក្ខាបទ8ក្តីសិក្ខាបទ10ក្តីសម្រាប់ក្រហោះអ្នកគ្រប់គ្រងផ្ទះគឺឡើងដោយចេតនាតែសម្រាប់នៅក្នុងសាមណេរនៅក្នុង អ្នកបុស្សជាបបចិត្តអីมันអាចឡើងលើចេតនាបានទេខុសពីញាតញោមពុទ្ធបរិស័ទតល់តែសមាធិនអំពីសំណាក់ពិភពតែសម្រាប់ញាតញោមពុទ្ធបរិស័ទសូមបីតែសមាធិននៅក្នុងកាសក៏បានសមាធិនក្នុងមុខពុទ្ធរូបក៏បានតែអ្វីដែលសិលដែលយើងត្រូវមាននោះគឺចេតនាដែលយើងតាំងថាมันសម្រាប់ស្ដាត់มันលួយទ្រពគេมันកបាត់ចិត្តប្រពន្ធទៅស្រ្តីมันកបាត់ចិត្តស្វាមីទៅมันនិយាយပြាកកខទៅมันធ្វើទូទៀនស្រាទៅតាំងចិត្តมันប្រព្រឹត្តនៅក្នុងចំណុចទាំងអស់ហ្នឹងបើប្រាំបីមានអែមទាំងវិការ អីនឹងប្រាប់តាក់តែងអីជាដើមនឹងទៀតទៅតាំងចេតនាទៅក៏នឹងមានសិលដោយរួចជាស្រេចនឹងសម្រាប់សមាទានវិរតិនឹងនៅក្នុងចំណុចទី1ចុះសម្បត្តិវិរតិចុះសម្បត្តិវិរតិនឹងជាស្អីមិនក៏ថាមានសម្បត្តិនឹងវិរតិសម្បត្តិវិរតិនឹងបានសេចក្តីថាមានសិលនឹងឯងជាសម្បត្តិសម្បត្តិសម្បត្តិនោះឯណាអ្នកក្រធ្វើមិននឹងមានសម្បត្តិនឹងមានសិលនឹងទៅបានបើយើងនិយាយពីសម្បត្តិនេះសម្បត្តិវិរតិនេះគឺមិនមែនសម្ដៅយកទ្រព្យសម្បត្តិមាសប្រាក់អីនៅខាងក្រៅនោះទេគឺសម្ដៅយកចេតនា នៅខាងក្នុងឯណោះគឺនៅក្នុងចិត្តយើងឯណោះយើងគ្រាន់តែគិតថាខ្ញុំมันសម្រាប់สัตว์ខ្ញុំมันលួយទ្រកគេខ្ញុំมันនិយាយពីកំហករហូតទៅដល់សូរាជាដើមនេះបើយើងសមាធិនៅសិក្ខាបទ10គឺយើងតាំងរហូតទៅដល់10ហ្នឹងទៅគ្រាន់តែយើងគិតថាមិនធ្វើទាំងអស់ហ្នឹងឈ្មោះថាយើងមានសាលបរិះអញ្ចឹងយើងអាចចាំបាច់ទៅសូត្រអត់ចាំបាច់ទៅអីទេគ្រាន់តែយើងតាំងចិត្តមិនប្រព្រឹត្តកន្លងនៅក្នុងសិក្ខាបទទាំងអស់នោះឈ្មោះថាមានសាលនឹងឯងជាសម្បត្តិសੰបត្តិវេរតិណាកូនចាស់ក៏ដូចជាញាតិញោមអាចយក បានទេនៅក្នុងចំណុចនេះចឹងសម្បត្តិវិរិតិនឹងគឺសម្ដៅយកចិត្តឲ្យយើងមិនប្រព្រឹត្តកន្លងមានការមិនសមណាប់ស័តមិននុយរកគេមិននិយាយពាក្យហកមិនប្រព្រឹត្តខុសក្នុងកាមអីហ្នឹងចឹងអស់ហ្នឹងរហូតតាមដែលសាសនាបុត្រដែលយើងសមាទានទៅនោះថាយើងនឹងមានសលហើយណាគេហៅថាសម្បត្តិវិរិតិចុះសមុជហេតវិរិតិចុះសមុជហេតវិរិតិនឹងមានមកពីណាហើយសម្រាប់បុគ្គលណាដែលត្រូវមានសមុជហេតវិរិតិហ្នឹងករណាកូនចាស់ដូចលើកពីខាងដើមអ២តកតងនឹងកុកកដាក់មាត់ករណាក ពេលបរិភពសុរាហើយស្រាប់តែជាតិសុរានឹងมันចូលទៅក្នុងបុគ្គលដែលជាអ្នកមានច័បិសោតារហូតដល់អរហត្តនោះវាអអស់ចាប៉ណ្ណឹងអោះនឹងចេះវិចិត្តត័យនឹងมันអោយបុគ្គលដែលជាអ្នកមាននៅច័បិសោតារហូតទៅសោតាបារិផលរហូតដល់អរហត្តនោះធ្វើมันអោយអ្នកទាំងអស់នោះมันមានអន្តរាយដោយសារតែក្រង្វងឬក៏បាណាដេបាតណាមួយទេអញ្ចឹងវាអអស់ចាប៉ណ្ណឹងសូមអីតែសុរានឹងដាក់ទៅក្នុងមាត់ហើយក៏มันអាចចូលទៅបានរសជាតិសុរានឹងมันអាចទំ ល្ងៃនៃសាសនារបស់លោកនឹងបានដែរអាហ្នឹងគេហៅថាអីគឺសម្ុជហេតវិរតិសមុជហេតវិរតិនឹងគឺដាច់ដោយសម្ុជហេតចាប់ពីសតាទៅកណាកូនចាស់ក៏ដូចជាញាតិញោមក៏អាចដឹងបានដែរมันមានសលណាដែលត្រូវដាច់มันមានសលណាដែលត្រូវធ្នូធ្លីដោយសារការសម្ឡាប់ដោយសារការលួចទ្រព្យដោយសារការប្រព្រឹត្តកន្លងនៅចិត្តស្วามីឬក៏ភរិយាអ្វីជាដើមនោះទេអញ្ចឹងសម្រាប់បកុលដែលជាអ្នកមាននៅសម្ុជហេតវិរតិនេះចាប់ពីសតាទៅនឹងលោកអអស់ចាក្រៃលែងសម្រាប់បកុលនោះគឺប on នឹងឯងវិចត្តតា ឲ្យមគលដែលជាអ្នកមាននៅសមុជ្ហេតវិរតិចាប់ពីសោតារហូតដល់អរហត្តនឹងມັນឲ្យលោកនឹងមានការដាច់សលដោយសារបញ្ញៈវិរិយទាំង5នឹងឬក៏ថាបតដតីដតីទៀតលោកជាភិក្ខុក្តីឬក៏ជាកុហក្តីក៏มันអាចធ្លុះធ្លាយនៅក្នុងសលទាំងអស់នោះដែរអញ្ចឹងនៅក្នុងចំណិតទី1របសាថ្មីកណៈកូនចាស់ក៏ដូចជាញាតញោមនិយាយដដែលដដែលទៅសម្រាប់ឲ្យស្រួលចាំចំណិតទី1គឺសមាធិណវិរតិចំណិតទី2សម្បត្តិវិរតិចំណិតទី3សមុជ្ហេតវិ រតិទីមួយគឺសំដៅយកសមាធិអានពីពិភិក្ខុសងក្តីពីអ្នកណាអ្នកណាអីហ្នឹងក៏យើងអាចសមាធិណេះនៅក្នុងផ្ទះក្តីនៅលើភ្នំក្តីនៅក្នុងទឹកក្តីនៅក្នុងសមុទ្រក្តីនៅកន្លែងណាក៏យើងអាចសមាធិណបាននេះសមាធិណាវរតិហ្នឹងឯសមុជហេតាវរតិក៏ចឹងនៅក្នុងទឹកនៅក្នុងព្រៃនៅលើភ្នំនៅលើផ្ទះទាបលើផ្ទះខ្ពស់នៅលើអាកាសលើយន្តហោះអីអីហ្នឹងក៏យើងអាចសមាធិសិលអ្នកចិញ្ចឹមកូនអ្នកចិញ្ចឹមប៉ែចិញ្ចឹមឈូកអីទាំងអស់ហ្នឹងក៏យើងអាចមានសិលបានសមាធិណាវរតិក៏បាន សម្មាទវិរិតិក៏បានសមុច្ហេតវិរិតិក៏បានហើយដកសមុច្ហេតសម្រាប់អរិយបុគ្គលទេណាតែសម្រាប់សមាធិនៅវិរិតិនិងសម្មាទវិរិតិសម្រាប់ប្រតិជនគ្រប់ប្រអង្គ្រប់គ្នានឹងមានត្រឹមពីរនឹងឯងសមាធិនៅវិរិតិនិងសម្មាទវិរិតិតែសម្រាប់សមុច្ហេតវិរិតិគឺសម្ដៅយកព្រះអរិយបុគ្គលអេណរេដូច្នេះកាណាគុនចាស់ចង់បានឬក៏ញាតញោមចង់បានសមុច្ហេតវិរិតិខំបដិបត្តិមានការឲ្យទៀនខ្លះមានការរិះសាសិលខ្លះជាខាងដើមតទៅនឹងបានជាសមុច្ហេតវិរិតិមិនចេះដាច់ឆា មិនចេះធ្លុះធ្លីសិលព្រោះមានអរហត្តឬក៏ចាប់ពិសោតានឹងរហូតទៅនឹងយើងញែងពីសិលចេះយើងញែងពីសិលនឹងវាមាន3ទៀតវាមាន3ហើយ3ទៀតវាមានកុសលសិលអកុសលសិលនិងអព្យាកតសិលវាមាន3ហើយ3ទៀតចុះកុសលសិលមិនក៏មានកុសលសិលមិនក៏មានអកុសលសិលមិនក៏មានអព្យាកតសិលកញ្ញាគុនចាស់ឬក៏ញាតញោមអាចចង់ដឹងប๊ะមើលនៅក្នុងបត្រៃបេដកលេខ23នឹងលោកមានបញ្ញុលហើយយេតតើទៅនឹងសមាធិនអីនឹងនៅក្នុងកំពីវិស័យ តែម្នាក់ខ្ញុំកណាអាធម៌ភាពនឹងសម្តែងជាសង្ខេបខ្ល្លៃខ្ល្លៃកណាកូនម្ចាស់ក៏ដូចជាញាតញោមដែលមានអំណងចង់ជាក់បាទតែមើលដោយខ្លួនឯងទៅនឹងឃើញមានសក្តីច្រើនជាងនឹងទៅទៀតតែនៅក្នុងការនិយាយក៏มันអាចយកមកនិយាយទាំងអស់នោះបានដែរទាំងនិយាយជាចំណិចខ្លះខ្លះទាំងយើងនិយាយពីកុសលសិលអកុសលសិលនិងអព្យាកតសិលខ្មែរយើងដូចច្រើនច្រើនចេះនិយាយបានថាសិលនឹងគឺជាសក្តីល្អទាំងណាយើងអាចយល់បានគ្រប់គ្រប់គ្នានឹងថាសិលនឹងជាសក្តីល្អហើយអ្នកណាក៏តែងតែនិយាយអ៊ីចឹងថា លឹងជាសក្តិដ៏ល្អហើយតើសិលគឺសក្តិដ៏ល្អតែនៅក្នុងសិលនឹងវាមានដតៃផ្សេងអ២សក្តិដ៏ល្អនឹងទៀតវាមានកុសលសិលនិងអកុសលសិលហើយនឹងអព្យាកតសិលនឹងទៀតនឹងវាចែកជា3កុសលសិលមួយអកុសលសិលមួយនិងអព្យាកតសិលមួយវាមាន3ទៀតចុះកុសលសិលបានដល់អីកុសលសិលបានដល់រៀបរាប់ខាងដើមនេះឥន្ទីការមិនសំឡាប់ស្앗មិនលួយត្រកេមិនប្រព្រឹត្តខុសក្នុងការមិននិយាយពាក្យក허មិនធ្វើទានសូរាអីនៅក្នុងបញ្ចៈវិរិយទាំង lain 5នឹង នឹងឈ្មោះថាកុសលសិលឬកោបកលដែលជាអ្នកមាននៅការលះបងពោះជាងនឹងទៅទៀតមិនបាច់តតែងរាងកាយមានអពោសតសិលទៅយើងលះបងច្រើនជាងនឹងទៅទៀតរហូតទៅដល់សិល10មានការមិនកាន់លុយមិនកាន់មាសមិនកាន់ប្រាក់វាការបងក្នុងការចង់បានក្នុងការចង់ស្អាតគឺយើងមាននៅសិល10ទៅទៀតទៅបោសតใดសិល10ใดយើងអាចមានបាននឹងគេហៅថាកុសលសិលកុសលសិលបានដល់សេចក្តីល្អសពគ្រប់បែបយ៉ាងតាំងពីសិល5រហូតទៅដល់សិល10នឹងហៅថាកុសលសិលចុះអាច សាលសាលយ៉ាងម៉េចនៅក្នុងបេដកលោកពញ្ញុលព្រាមម្នាក់នោះគាត់ប្រព្រឹត្តវត្តគណៈកូនម្ចាស់គាត់ពាក្យដែរថាប្រព្រឹត្តវត្តហ្នឹងមិនន័យថាម៉េចចុះវត្តហ្នឹងមិនគេត្រូវប្រព្រឹត្តហើយប្រព្រឹត្តដើម្បីប្រយោជន៍អ្វីអញ្ចឹងពាក្យថាប្រព្រឹត្តវត្តគឺបានដល់ធ្វើនៅទាំងវើលណាដោយថាយើងព្រះសមាសំពុតព្រះអង្គមានវត្តសម្រាប់បប្រតិបត្តិនៅក្នុងសម្រាប់វិខុមានសិក្ខាបទ120សាមណេមានទនកម្ម10នៀសនង្កៈ10អីជាដើមហ្នឹងទៅហ្នឹងសម្រាប់វត្តមានវត្តដល់តែច្រើនទៀតតែគណៈកូនម្ចាស់ឬកញ្ញាញោម នៃបៃតមានច្រើនណាស់សពគ្រូបែបយ៉ាងអញ្ចឹងគឺការបំពេញនៅវត្តការប្រព្រឹត្តនៅវត្តហើយវត្តផ្សេងៗទៀតអញ្ចឹងការប្រព្រឹត្តវត្តនៅក្នុងសាសនាដទៃមានការប្រព្រឹត្តវត្តយ៉ាងដែរកញ្ញាកូនចាស់ក៏ដូចជាញៀនញយមានការប្រព្រឹត្តវត្តដូចនៅក្នុងសាសនារបស់ព្រះសមាសំពុតឬក៏ព្រះសមណៈគោតមឬក៏ព្រះពុទ្ធដទៃដទៃទៀតមានការប្រព្រឹត្តវត្តដូចគ្នាតើប្រព្រឹត្តវត្តដូចមួយដេចវត្តនឹងហេតុអីក៏ត្រូវប្រព្រឹត្តអញ្ចឹងបកគលការនៃការសិក្សាជ្រើនមានការយល់ខុសគ្នាការប្រព្រឹត្តវត្តក៏ខុសគ្នាតើចំពោះព្រាមនឹងក៏ប្រព្រ គាត់ប្រព្រឹត្តវត្តឆ្កែវត្តឆ្កែហ្នឹងបានន័យថាគាត់ធ្វើតាមទង្វើរបស់ឆ្កែក្នុងបាលីហៅថាម៉េចជូនចាសណក់អីពាក្យថាសណក់សណក់ហ្នឹងគឺសត្វឆ្កែហ្នឹងឯងសត្វកែហ្នឹងបើខ្មែរយើងពីដើមគឺថាសត្វហ្នឹងជាសត្វថោកទាបបំផុតជាសត្វថោកទាបវាយល់ថាសត្វហ្នឹងវាបរិភពលេមួកឬក៏យ៉ាងម៉េចខ្ញុំកណាតអាមាត្យភិបក៏មិនសូវជីយល់ច្បាស់នៅក្នុងសក្តីហ្នឹងដែរតែសម្រាប់ព្រៀមហ្នឹងគាត់ប្រព្រឹត្តវត្តឆ្កែបានន័យថាក បន្តោបងយ៉ាងម៉េចធ្វើយ៉ាងម៉េចថាក្នុងធ្វើស្កែធ្វើរបៀបណាព្រាមនឹងធ្វើរបៀបនោះអ្នកប្រព្រឹត្តវត្តកោគោធ្វើរបៀបណាបរោះនឹងធ្វើរបៀបនោះស្ត្រីនឹងធ្វើរបៀបនោះគេហៅថាប្រព្រឹត្តវត្តក្នុងចំណុចដែលទាំងអស់ហ្នឹងគេហៅថាអកុសលសិលខៈគរៈវត្តគរៈវត្តនេះថាប្រព្រឹត្តវត្តដោយជាសត្វសត្វសំណក់ចឹងប្រព្រឹត្តវត្តកែធ្វើម៉េចបរិភពបាយយ៉ាងម៉េចនៅក្នុងក្នុងធ្វើសត្វទាំង lain ណាយើងសមាធិនអីឧបមាថាយើងសមាធិនវត្តជ្រ ূপ ចឹង ជានោះនឹងធ្វើទាំងវលណាយើងធ្វើទាំងវលនោះដូចជ្រุกអានឹងគេហៅថាប្រព្រឹត្តវត្តជ្រุกបើប្រព្រឹត្តវត្តគោគោធ្វើទាំងវលណាបរិភពរបៀបណាបន្តោបងរបៀបណាយើងធ្វើតាមគោនោះអានឹងគេហៅថាប្រព្រឹត្តវត្តគោតែសម្រាប់បកុលណាដែលប្រព្រឹត្តតាមវត្តសណោពេលសណោនឹងធ្វើយ៉ាងម៉េចរបៀបណាអិរិយាបទណាបរិភពយ៉ាងណាបកុលធ្វើតាមរបៀបសណោនោះគេហៅថាប្រព្រឹត្តវត្តសណោគេហៅថាឆ្កែនឹងអានឹងគេហៅថាអកុសលសិល កុសលសិលបដិបទាមិនមែនដើម្បីរួចចាក់ទុកទៅទេនឹងព្រោះហេតុអីពាក្យថាសិលនឹងបានន័យថាម៉េចនឹងនិយាយថាពាក្យថាសិលនឹងបានន័យថាម៉េចសិលនឹងបើយើងមានច្រើនអាចច្រើនសេចក្តីខ្ញុំកណាអាត្មាភិមនឹងក៏ចេះមិនអស់ដែរព្រោះវាមានន័យច្រើនទៅច្រើនពេកតែខ្ញុំកណាបានចាំបានបន្តិចបន្តួចទៀតថាសិលនឹងថាប្រកក្តីប្រកក្តីយ៉ាងម៉េចបកលណាធ្វើទាំងវើល្អជាប្រកក្តីឈ្មោះថាកុសលសិលបកលណាធ្វើទាំងវើអាក្រក់ជាប្រកក្តីឈ្មោះថាអកុសលសិល យ៉ាងណាមកដូចព្រាមនឹងអញ្ចឹងគាត់ប្រព្រឹត្តវត្តរបស់សត្វឆ្កែហ្នឹងឆ្កែធ្វើយ៉ាងណាគាត់ធ្វើយ៉ាងនោះជាប្រកករដីនឹងឈ្មោះថាសัลដែលតែជាអកុសលសិលណាក្រុមចាអាចយល់បានអកុសលសិលមួយអកុសលសិលមួយនិងអព្យាកតសិលមួយអញ្ចឹងសិលវិមានមាន3តែមួយទៀតកុសលសិលអកុសលសិលនិងអព្យាកតសិលអព្យាកតហ្នឹងគឺសំដៅយកព្រះអរិយបុគ្គលឯនោះទេគឺមានចិត្តកិរិយាចិត្តព្រះអង្គមានឬក៏បុគ្គលណាក្តីដែលសម្ដែងលះបងនៅ សកាយយតតហេហើយកំចាត់បងនៅអវិជានឹងតូមណ្ណហើយករមែងបានដល់នៅអវិជាកតសិលអវិជាកតសិលបានន័យថាសិលมันធ្លុះมันធ្លាយมันពពៀលអីដោយបុថុជនយើងព្រុថុជនយើងពេលដែលសុខាកើតឡើងក៏ប្រព្រឹត្តនៅសេចក្តីល្អចឹងពេលណាដែលអកុសលធម៌ឬក៏សធានឹងធ្លាក់ចង់ក៏ប្រព្រឹត្តនៅទាំងធ្វើមិនល្អអានឹងវាជារឿងធម្មតាសម្រាប់បុថុជនដែលជានិមមាននៅរាគាតិកន្លែងគ្រប់ប្រអងគ្រប់គ្នារាល់បកុលដែលជាបុថុជនដែលជានិមមាន នូវលោភៈតោសៈមោហៈមគលទាំងអស់ហ្នឹងរមែងតែមាននៅអកុសលផងនិងកុសលផងមិនមែនជាអព្យាកតៈដូចជាអរិយបកលទៅទេខ្ញុំកណារចង់លើករឿងមួយដើម្បីមកបញ្ជាក់អំពីខាមានយ៉ាងយេអំពីសិលសិលហ្នឹងបើសិនជាលើកតែសិលតែម្យ៉ាងហ្នឹងពី3ថ្ងៃហ្នឹងក៏និយាយវាមិនអស់ដែរតែគ្រាន់តែលើកជាចំណុចសំខាន់សំខាន់ឯនៅក្នុងចំណុចមិនបន្ទោសទៅទៀតនេះចង់លើកអំពីទៀនម្ដងទៀនបើយើងគិតទៅตัดលោកទាំងឡាយមិនងាយចេះចង់ឲ្យទៀនទេតែម្យ៉ាងគឺ បានជុំមិនចង់បានព្រោះនៅមានចិត្តលោភៈលោភៈមានសម្រាប់បកុលណាគឺសម្រាប់ពុទ្ធជនគ្រប់ប្រអង្គ្រប់គ្នាអ្នកបុះໃដអ្នកមិនបុះໃដមន្ត្រីរាជការអុកញាឯអដមអីទាំងអស់ហ្នឹងឲ្យតែជិះអ្នកនៅពុទ្ធជននៅមានលោភៈគ្រប់ប្រអង្គ្រប់គ្នាគ្រប់ពុទ្ធជនទាំង lain តែងតែមានលោភៈលោភៈហ្នឹងកាត់មិនទាន់ផ្ដាច់ទេពុទ្ធជនសក្តិាអាណាគីនោះរហូតដល់ដល់អរហត្តនោះបានកាត់ផ្ដាច់នៅលោភៈហ្នឹងនៅតែមានចឹងឯងលោភៈតែសម្រាប់បកុលដែរជិះអ្នកបានអប់រំដែរជិះអ្នកបានពង្រាត់ហើយក៏រមែងក តែម្ដងម្ដងឲ្យស្រាឆាងទៅដល់ពេលយើងមានលោភៈក្របសង្កត់ខ្លះខ្លះចឹងຖືឲ្យចិត្តនឹងឯងនៅសោកតែច្រើនខ្ញុំកណាចង់លើករឿងផ្លៃមួយទាក់ទងជាមួយនឹងព្រះបរមពោធិសត្វតាលព្រះអង្គនៅជាព្រះពោធិសត្វព្រានមថាអកតេតបោះមកអកតេតបោះនឹងរបស់បរាជៈធានមិនព្រោះនៅក្នុងរឿងនឹងកណាគុនចាស់ជាមួយចាំស្ដាប់នៅក្នុងរឿងនឹងមាននៃយ៉ាងម៉េចហើយការបរាជៈនឹងបរាជៈយ៉ាងម៉េចមួយណាលើកមិនអស់ទេព្រោះលើកជាចំណិចឡៃខ្លៃហើយនៅក្នុងនឹងព្រះពោធិស សម្បត្តិច្រើនមានប្អូនស្រីម្នាក់មិនចាំឈ្មោះទេប្អូនស្រីហ្នឹងតែចាំឈ្មោះព្រះពុទ្ធស័ក្តិឈ្មោះថាអកតេតបុសហេនៅក្នុងនោះព្រះអង្គគាត់ថាទ្របសម្បត្តិនឹងមានច្រើនណាស់តតទៅពីដូនពីតាមកមានច្រើនចាយមិនអស់ឯងនឹកឃើញថាជីវិតរបស់អាត្មាអញធ្វើម៉េចបានទៅមានតម្លៃណោះដល់ពេលអញ្ចឹងទ្របសម្បត្តិច្រើនពេកគាត់ថាឲ្យទៀនឲ្យទៀនប្រកាសទៅប្រាប់ពរាជិយាថាមុនដំបូងឲ្យថាអ្នកណាបកលាណាចង់បានអីប្រាថ្នាណោរបស់ណាក៏បីយកណោ របស់នោះនឹកឃើញថាឲ្យយូរពេកក្រអោះអញ្ចឹងគឺថាជីវិតរបស់ខ្លួនហ្នឹងមិនទៀងអញ្ចឹងបកលត្រួតសម្បត្តិហ្នឹងឲ្យបរិយាជីហ្នឹងថាបកលណាឲ្យបរិយាជីហ្នឹងជួយចាត់ចែងត្រួតសម្បត្តិទាំងអស់ហ្នឹងលះបងត្រួតសម្បត្តិទាំងអស់ហ្នឹងឲ្យដើម្បីទៅសាងពព្ភនោះហើយសាងពព្ភនោះមិនមែនបួសនៅក្នុងពុទ្ធសាសនាទេគណៈកូនចាស់ញាតិញោមគឺបួសជាតបអស់អីស َيْ ហើយមុននឹងបួសហ្នឹងខ្ញុំគណៈនិយាយហួសបន្តិចសួរប្អូនថាប្អូនត្រួតសម្បត្តិទាំងអស់នេះសម្រាប់ប បងនឹងក៏ប្រាប់ថាចុះបងនឹងតៅណាថាបងនឹងតប៊ូស្រាប់តែប្អូននឹងនិយាយថាបងតប៊ូប្អូនស្រីនឹងសួរថាចុះមនុស្សស្រីប៊ូបានទេថាបានអញ្ចឹងប្អូននឹងក៏បានបន្លើវាចាឡើងថាបបិទ្ធបងប្រយោជន៍អ வை ណាដោយបងជែកកំហៈនេះមកឲ្យខ្ញុំប្អូននឹងគិតថាទ្របសម្បត្តិនឹងដូចជាកំហៈអញ្ចឹងថាប្រយោជន៍អ வை ដោយបងជែកទ្រកកំហៈនឹងមកឲ្យខ្ញុំបានន័យថាទ្របសម្បត្តិនឹងដូចជាកំហៈអញ្ចឹងអញ្ចឹងខ្ញុំនឹងតប៊ូដែរអញ្ចឹងបានសម្រេចចិត្តតប៊ូទាំង២អ្នកបងធូន អ្នកនិគមនឹងក៏ចែកគ្នាបកគលអីពរិជានឹងក៏ចែកគ្នាឲ្យយកអស់ទៅចិញ្ចាចអំពីផ្ទះធំតតពីដូនពីតាហើយក៏បាននាំគ្នាទៅបូសដោយត្រឹមតែមានបាទនិងជីវរតែប៉ុណ្ណឹងបូសឲ្យទៅដល់ស្រុកដតៃផ្សេងទៀតស្រាប់តែលៀបសការៈនឹងដឹងដល់ណាអ្នកស្រុកអ្នកនិគមនឹងគេច្រាស់ឡានឹកក្នុងចិត្តហ្អណោះលៀបសការៈកើតឡើងដល់អាត្មាអញហើយអាត្មាអញនឹងដល់នៅសេចក្តីវិនិច្ឆ័យនឹកឃើញថាលៀបសការៈពេលដែលកើតឡើងហើយគឺប្រកាសជានោមខ្លួននឹងអញ ដល់នៅសេចក្តីវិញនេះគុណអញ្ចឹងដល់ពេលអញ្ចឹងនឹកឃើញថានឹងទៅកលែងផ្សេងទៀតទៅកលែងផ្សេងទៀតរហូតទៅដល់កលែងផ្សេងទៀតក៏នៅទៅមានអ្នកជ្រះថ្លាអញ្ចឹងនឹកឃើញថាបដាទៅជាមួយប្អូនស្រីវាជាការមិនល្អធ្វើឲ្យអ្នកស្រុកអ្នកភូមិនឹងគេមើលមកនឹងវានាំកើតចិត្តបាបគ្រាន់តែចិត្តឲ្យយើងគិតថាមើងងាយអ្នកដែលប្រព្រឹត្តធម៌នឹងអានោះក៏វាជាបាបមួយដែរគណៈគុណចាស់ឬក៏ដូចញាតញោមពុតបរិស័ទអីហ្នឹងគុំឃើញប្រសងអីហ្នឹងជាងចេះតែមើងងាយចេះតែថា តសដីអីហ្នឹងវាសិតហើយជាបាបមើលដូចនៅក្នុងរឿងមួយទៀតគ្រាន់តែប ොර ោះម្នាក់ថੰធម្មណិនិងសុំតែចាប់កវាត់ទៅនេះទៅនោះតទៅពេលកម្មហ្នឹងវាឲ្យទៅណាវាຈັດឲ្យខ្លួនឯងនឹងឯងពេលដែលកើតមកជាសម័យព្រះសម្មាសម្ពុទ្ធនេះនិយាយទៅវាបាយជាឆ្ងាយទៅអញ្ចឹងចង់ឲ្យទៅវិញឆ្ងាយទៀតយើងតลอดចូលមកក្នុងរឿងនឹងវិញដល់ពេលអញ្ចឹងតបោះហ្នឹងក៏សម្រេចចិត្តទៅនៅក្នុងកោះមួយកោះហ្នឹងនៅកណ្ដាលទឹកឯណោះហេកោះហ្នឹងមានអីបរិភពគណាគុនចាស់បរិភពហ្នឹង តបោះនឹងមានតបោះរបົບស្អីច្រើនទៅទៀតត្រឹមតែស្លឹកដង្កៀបផ្ដាមហើយស្លឹកដង្កៀបផ្ដាមអាសូរតបោះរបົບមួយថ្ងៃនឹង3 4ដងទៀតគឺបោះរបົບមួយថ្ងៃត្រឹមតែម្ដងបោះរបົບតែម្ដងប៉ុណ្ណឹងហើយដើម្បីការប្រព្រឹត្តនៅ5អច្រិយៈធរនេះលេះទ្របសម្បត្តិដ៏ច្រើនសែនកោតដូរយកមកត្រឹមតែបាត1និងសម្ពុតសបកឈើឬក៏សម្ពុតដែលជាអ្នកបោះតបោះនឹងជាគ្រឿងបោះរការបស់តបោះនឹងត្រឹមតែប៉ុណ្ណឹងដូរយកនៅសក្តិដីសុខដើម្បីដូរយកសັບពញ ញៀនត្រូវមានការលះបងទ្របសម្បត្តិអីទាំងអស់ហ្នឹងអានឹងជាចំណាយទីនបរមីនៅមិនតានទានឧបបរមីអីទៀតហ្នឹងយើងនិយាយតែពីទានបារមីមួយយ៉ាងសិនចុះហើយដល់ពេលទៅនៅក្នុងកោះហ្នឹងបរិភពតឆ្លឹកទាំងគៀផ្ដាំចម្រាស់ទៅមាននៅអភញេអាចសំដែងរត់អាចហោះអាចអីបានព្រោះសមាធិសិលមានសក្តីល្អខ្លួនឯងសោះព្រអិនទៅក្ដៅកហើយព្រអិនមានចិត្តអាក្រក់នៅតែកណាគុណចាក៏ដូចជាញាតិញោមក្ដៅខាយថាអីតើបោះនេះប្រព្រឹត្តធអីណោះឬក៏ចង់ប្រាថ្នាជាព្រអិន មើលជាមួយនឹងអកទេតរបស់នឹងសាកត្បងថ្ងៃទី1ត្បអស់ហ្នឹងស្ងោឆ្លឹកនឹងគៀផ្ដាមនឹងបរិភពម្ដងស្រាប់តែឃើញសាមណៈផ្អិន nemid ខ្លួនម៉ែយឹងហ่าតប្រែកាលានៅក្នុងធុកឯហ่า nemid លួនជាអ្នកប៊ូចឹងមកដល់ពេលអញ្ចឹងមកបិណ្ឌបាតអញ្ចឹងអកទេតរបស់ហ្នឹងក៏ដាក់អស់ទៅនៅក្នុងថ្ងៃទី1ក៏មានចិត្តចិះថ្លាឡើងហើយអត់មានបេះជាក្រុមពីរដងទៀតណាកណាកុំចាស់ញាតញោមអត់មានថាប្រកេនទៅបានឆ្លឹកនឹងគៀផ្ដាមដែលបានស្រោចហើយរៀបតែនឹងបរិភពយឹងគាត់ថាម៉េចប មកវិញនឹងដោយថាអត់អាហារមួយថ្ងៃហើយស្្អែកឡើងតែត្រូវថ្ងៃតែត្រូវបរិភពនេះម៉ោង9ម៉ោង10អីយើងត្រូវបរិភពស្រាប់តែមានមគុលដតីមកសូមនេះហើយយើងឲ្យបានហើយរបៀបមកយើងបរិភពតែម្ដងហើយស្រាប់តែមានមគុលមកដល់ព្រះបរមពុទ្ធស័កអឲ្យនៅក្នុងថ្ងៃទី1ដល់ពេលស្្អែកឡើងដល់ពេលព្រះអង្គត្រុសស្លឹកនឹងគៀផ្ដាមនឹងអីហើយទៀតមកទៀតដាក់ម្ដងទៀតហើយ admin បេះជាគម្រប2ដង2ដងអីគឺអត់មានទេចឹងបេះតែម្ដងហ្នឹងឯងគឺក្រោយពេលដាក់ហើយ គឺអត់មានបរិភពទេក៏ប្រព្រឹត្តសមណៈធរនឹងបន្តទៅទៀតថ្ងៃទី3ដាក់ទៀតដាក់ទៀតក៏នឹកឃើញពិចារណានៅអត់មានចិត្តក្តៅកំហាយបើមិនដូច្នេះទេយើងសាក់គិតបន្តិចគិតត្រង់ថាបើមិនដូច្នេះទេយើងគ្រប់គ្នានឹងមានបាយតែម្ចានយើងធ្វើការគេមានត្រឹមតែម្ចានស្រាប់តែយើងឃើញបកគោលណាអ្នកសុំទានក្តីអ្នកបូជាក្តីឬក៏អីសេតបោះនឹងយើងធ្វើការមួយថ្ងៃបានត្រឹមតែប៉ុណ្ណឹងយើងអត់មានលទ្ធភាពទៅរកអីផ្សេងទៀតស្រាប់តែឃើញអ្នកសូមទានឬក៏ បុពឬកិសម្មណៈក្នុងសាសនាក្តីក្រៅសាសនាក្តីកណាកົນចាស់ញាតញោមគិតយ៉ាងម៉េចគិតថាឲ្យឬក៏មិនឲ្យសម្រាប់ដល់ច្រើនហើយជិមានឲ្យខ្លះឬក៏មិនឲ្យខ្លះប្រហែលជាមិនងាយបកលាលះបងដូចព្រះពោធិសត្វឯងបរិភពត្រឹមតែម្ដងហើយ3ថ្ងៃឲ្យទាំង3ថ្ងៃក្នុង3ថ្ងៃនឹងអាចបានបរិភពហើយក៏មិនបានបេះជាគម្រប់2ដងទៅទៀតអញ្ចឹងដល់បីប្រយោជន៍អ្វីធ្វើការដោះហាត់នៃសភាពលោភៈដែលអាចការផ្តាច់បានបន្តិចម្ដងបន្តិចម្ដងគឺអាច ព្រះឯកការឲ្យទាននឹងផងដែរទាំងការឲ្យទាននឹងធ្វើឲ្យកាត់បន្ថយនៅសភាបនៃចិត្តលោកលុននឹងការចង់បានចង់មានអីនឹងគឺមកអំពីបកលដែលចេះតែចង់បានចេះតែចង់មានមកពីមិនសូវចេះចង់ឲ្យទាននឹងហើយក្នុងការដែលឲ្យទានហើយដូចព្រះបរមពុទ្ធស័ក្តិអញ្ចឹងឯងដើម្បីដូរយកសពញ្ញុតញ្ញាណឲ្យទានអញ្ចឹងឲ្យទានរហូតតាំងពីត្រាប់សម្បត្តិមហាសាលឲ្យរហូតដល់អស់លើក្នុងជីវិតរបស់ខ្លួននឹងមិនទៀងទេដឹងថាមិនទៀងនឹងផ្សេងក្តីស្លាប់នឹងឈានមកដល់ហើយក៏សម្រាប់ ຈັດឲ្យប្រគល់នៅសម្បត្តិនិងតើឲ្យពរិជានឹងជួយចាត់ចែងទៅទៀតឲ្យជួយចាត់ចែងហើយក៏សម្ rais ថាទៅបូសឲ្យឆាបព្រោះថាជីវិតនឹងរំកិលចិត្តដល់នៅសេចក្តីស្នាប់ហើយហើយដល់ពេលទៅបូសមានលៀបសការៈច្រើនក៏គិតថាលៀបសការៈនឹងសម្រាប់អាមាអាញ់មិនខានលេះបងនៅលៀបសការៈនឹងទៀតនៅក្នុងកោសនៅក្នុងកណ្ដាទឹកនោះមានតែសត្វពោះសត្វអីណោះហើយជាប្រព្រឹត្តនៅក្នុងកណ្ដាថ្ងៃក្រៅមានដើមនិងគៀបផ្ដាំតែមួយដើមសម្រាប់បរិភពជាอาหารហើយសុកមិន ຕົກຕົកដៅដល់ព្រះអិននេះនោះទៀតព្រះអិនថាបបិទ្ធលោកម្ចាស់ព្រះអិនហ្នឹងមិនសួរតែនៅក្នុងនោះមានន័យសក្តិជ្រាវណាស់តែខ្ញុំកណាចាំមិនអស់ឯងចាំខ្លះខ្លះថាបបិទ្ធលោកម្ចាស់តែលោកម្ចាស់ហ្នឹងបបិទ្ធធរហ្នឹងដើម្បីអីអញ្ចឹងថាលោកម្ចាស់ហ្នឹងបបិទ្ធធរហ្នឹងបបិទ្ធដើម្បីអីពេលព្រះអង្គហ្នឹងក៏បបិទ្ធហ្នឹងគឺដើម្បីមិនមានដូរយកសម្បត្តិព្រះអិនហ្នឹងទេអញ្ចឹងបានសួរមុនដបងតបហ្នឹងមិនដឹងថាជាអ្នកណាទេហើយបានណមុតឃើញថាតែញោមត ញោមប្រអងហ្នឹងគឺជាព្រះអិនតែកញោមហ្នឹងមកជួបអដ្ឋមាហ្នឹងមានបំណងអីអញ្ចឹងបានព្រះអិនហ្នឹងសួរថាខ្ញុំប្រអងហ្នឹងចង់មកជួបព្រះពោធិសត្វហ្នឹងគឺថាចង់សាកល្បងថាព្រះអងហ្នឹងប្រាថ្នាអីអញ្ចឹងដល់ពេលអញ្ចឹងបានព្រះអិនហ្នឹងថាបើពិតញោមណាចម្រើនខ្ញុំប្រអងហ្នឹងបានន័យថាព្រះអិនហ្នឹងប្រាប់ថាលោកម្ចាស់ហ្នឹងប្រាថ្នាអីមកចော့បានន័យថាលោកម្ចាស់ហ្នឹងប្រាថ្នាអីក៏ប្រាថ្នាចော့ប្រាប់មកខ្ញុំប្រអងមកខ្ញុំប្រអងនឹងឲ្យប្រាប់ទៅព្រះពោធិសត្វហ្នឹងព្រះអិនហ្នឹងនិយាយអ៊ីចឹងថាថាលោកម្ចាស់ហ្នឹងប្រាថ្នា បានទ្របសម្បត្តិជាស្អីជិះស្អីក៏បានដែរជិះព្រះអិននឹងចេះសັບគ្រប់បែបយ៉ាងចេះនិមិត្តអីស្អីប្រាសាទមាសប្រាសាទប្រាក់ប្រាសាទកែវមនីអីនឹងចង់បានអីក៏បានដែរទ្របសម្បត្តិនឹងចង់បានដល់ឋានាក៏បានដែរអញ្ចឹងអញ្ចឹងប្រាប់ថាព្រះពោធិសត្វនឹងបើលោកម្ចាស់បត្ន័យសូមឲ្យប្រាប់ឲ្យប្រាប់មកព្រះអិននឹងមកយើងនិយាយអញ្ចឹងឲ្យស្អាតស្ដាប់ចាំដល់ពេលអញ្ចឹងបានព្រះពោធិសត្វនឹងប្រាប់ថាស័តទាំងឡាយដែលជាអ្នកស្រឡាញ់ដល់ទ្របសម្បត្តិអញ្ចឹងមានន័យច្រើនណាស់តែ ហ <m vanity> <m m dans Korean> ើយតាំងតើមានការសកស្ដាយសូមឲ្យខ្ញុំប្រអងនឹងមានទ្រព្យសម្បត្តិណាហើយដែលជាអ្នកចេះបរិជ្ញានៅទ្រព្យសម្បត្តិនោះអញ្ចឹងមានទ្រព្យសម្បត្តិហើយជាអ្នកចេះបរិជ្ញាទានហើយសូមឲ្យមានសមណៈនឹងអីដែលខ្លួននឹងត្រូវធ្វើរៀនអញ្ចឹងទៀតនឹង1ចំណុចទី1ថាសត្វលោកទាំងឡាយស្ដេចជាអ្នកបានទ្រព្យសម្បត្តិហើយអញ្ចឹងចំណុចទី1គឺចង់និយាយថាសត្វទាំងឡាយតែងច្រឡាញ់នៅទ្រព្យសម្បត្តិតែងប្រាថ្នានៅទ្រព្យសម្បត្តិហើយតែមានចិត្តលោភៈអញ្ចឹងនៅក្នុងចំណុចទី1សត្វទាំងឡាយមាននៅលោភៈ ណាសូមឲ្យខ្ញុំប្រអងនឹងអោយអស់នៅលោភៈនោះអញ្ចឹងក្នុងចំណិតទី1ហើយចំណិតទី2គឺនិយាយអំពីថាសត្វទាំង lain ពេលដែលមានទ្រព្យសម្បត្តិហើយតែចួតវៈតែច្រឡាញ់តែប្រាថ្នាពេលដែលទ្រព្យសម្បត្តិនឹងវិនិច្ឆ័យបាត់បងហើយក៏មានចិត្តប្រកបតដោយតោសៈបាននេះថាសត្វលោកទាំងអស់នឹងដែលជាអ្នកមានទ្រព្យសម្បត្តិហើយពេលដែលបានទ្រព្យសម្បត្តិនឹងហើយមាននៅតោសៈណាសូមឲ្យខ្ញុំប្រអងនឹងក៏មាននៅតោសៈនោះនិយាយអញ្ចឹងនិយាយប្រាប់ថាសត្វទាំង lain នឹងពេលដែលមានបកុលហើយចៅនឹង ថាសាតាំងឡាយដែលមាននៅត្រួតសម្បត្តិហើយពេលដែលបាត់បងហើយតែមានសភាពខឹងប្រកបទៅដោយតោស័កហើយដល់ពេលព្រះបរមពុតិសាប្រាប់ថាសូមខ្ញុំប្រអងនឹងសាតាំងឡាយដែលបានវិនិច្ឆ័យត្រួតសម្បត្តិដោយតោស័កណាសូមឲ្យខ្ញុំប្រអងនឹងក៏មាននៅតោស័កនោះឡើយចំណុចទី2ដល់ពេលចំណុចទី3មានច្រើនតែខ្ញុំមិនណាចាំបានតែបន្តិចចំណុចទី3នឹងថាសូមកុំអោយប្រអងនឹងមកជួបខ្ញុំទៀតព្រះកណ្ឋកគុណចាញាតិខ្ញុំគិតថាម៉េចពេលគ្រូគ្នាតែងតែចង់ជួបប្រអងពេលដែលជួបប្រអងនឹង ព្រះបរមពុទ្ធស័ក្តិរចអង្គនឹងកុំអោយព្រះអង្គមកជួបខ្ញុំទៀតអញ្ចឹងអត់អោយជួបជាកម្រប់2ដងទេបើសិនជាជួបព្រះអង្គទៀតមកតែប្រាថ្នាសម្បត្តិនឹងជាព្រះអង្គនឹងហើយអញ្ចឹងថាកុំអោយព្រះអង្គនឹងមកជួបទៀតអញ្ចឹងបើសិនជាព្រះអង្គមកជួបចេះតែសុំចង់បាននេះសុំចង់បាននោះតាមតែសេចក្តីប្រាថ្នាគឺនឹងបថាជាព្រះអង្គនឹងហើយតែសម្រាប់សត្វលោកយើងក៏ថាបានជួបព្រះអង្គនឹងគឺតែសុំអះចិត្តហ្មងដែរច្រើនតែសម្រាប់ព្រះបរមពុ នៅមានរឿងផ្សេងមួយក្នុងមានរឿងមួយទៀតជាប់តកតងនឹងខណៈកាសោតតែខ្ញុំកណាយចាំងបដូបត្តអយាកាសឲ្យខ្ញុំចាស់គ្រូបន្តនៅសក្តីផ្សេងផ្សេងទៀតឲ្យបនកសលទាំង lain ដែលខ្ញុំបានធ្វើនេះឲ្យកចូលរួមអំពីទានខ្លះអំពីសិលខ្លះមានប្រមាណប៉ុណេះក៏ដូចជាប្រកេនបនដល់ប្រសងគ្រប់ប្រអងដែលបានស្ដាប់លើនៅទំលែងបធរនេះឬក៏ចែកជូនដល់ញាតញោមទាំង lain ដែលជាអ្នកបានស្ដាប់នៅធរនេះសូមឲ្យបានជាបច្ច័យឆាប់រួចចាក់ទុកក៏ដូចជាអកវិនិយុ អង្គក៏ដូចជាបងប្រុសដែលជាអភិរិទ្ធិផលសូមអានមោទនីនៅចំណែកបននោះសូមអានមោទនី